فنحن لم نبدأ الكفار بالدعوة إلى الله، بدأونا هم بالدعوة إلى الكفر. Masalah tu yang membaca pedang, dakwah kafir atau orang non Islam tenu. Bada ahum bidawatnya dengan kufur. Bukan membaca pedang dakwah yang tekan kafir ini. Labud an nabtadi ad-da'wa nahnu. Jamba yang terus membaca pedang dakwah buke ampi yang mun. Al-an mar'a tasir ma'a mar'a ukhra, mar'a muhajjaba tasir ma'a mar'a ukhra ghair muhajjaba. ដូច្នេះឥឡូវនេះគឺស្ត្រីអ្នកដែលមិនបាត់បង់គាត់បានធ្វើដំណើរជាមួយដើរជាមួយនឹងស្ត្រីដែលមិនបាត់បង់អ៊ីដាហាឌីលមូហាជាបាលំតាប់ដាហាឌីលហ្គៃរមូហាជាបាបិដាវ៉ាលហ៊ីជាបបដាតហាឌីអលតីឡាតលបសលហ៊ីជាបបដាវ៉ាតលនាសលហ៊ីជាបតកូលលហ៊ីជាបលៃសាប៊ីមូហាមវកាដាវកាដាវកាណាំបើសិនជាស្ត្រីដែលបាត់បង់អោរ៉ាត់នោះมันបានចាប់ដាំតេវ៉ះអ្នកដែលមិនមានបិទបិទអោរ៉ាត់ទេនោះអញ្ចឹងអ្នកដែលអត់បិទអោរ៉ាត់នោះនឹងចាប់ដាំតេវ៉ះស្ត្រីដែលបិទអោរ៉ាត់នោះឲ្យតោះអោរ៉ាត់ឬក៏ហ៊ីជាបរបស់គាត់បិទបាំងមុខនឹងចេញជានឹងខាន إذن لابد نبتدئ الدعوة إلى الله نبدأ لابد نبدأ حتى لا يبدأهم ដូច្នេះយើងត្រូវតែចាប់ដាំតេវ៉ះទៅកាន់អល់ឡោះយើងត្រូវតែចាប់ដាំមិនមែនពួកគេជាអ្នកចាប់ដាំឡើយ